សោមស្វាកុមលោកណានៀងនិងប្រិមិតចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះកម្ពីសញ្ញាថ្មីយើងកំពុងស្ថិតនៅក្នុងកាន់កម្ពីរមលោកអ្នកប្រកាសជាជ្រាបឲ្យថាការចំណាយពេលជាមួយព្រះបន្ទួររបស់ព្រះបានយកចិត្តទុកដាក់ ធ្វើឲ្យជីវិតរបស់យើងបានប្រកបដោយព្រះគុណព្រោះព្រះបន្ទូលរបស់ព្រះជាព្រះចេស្តារបស់ព្រះតោះសូមចូលទៅក្នុងព្រះបន្ទូលរបស់ព្រះជាមួយខ្ញុំដោយយកចិត្តទុកដាក់ដោយតទៅមេរៀនទី5បទគម្ពីរយូហនរ៉ូមជំពូក5ព្រះពរពីប្រវត្តិបិតារបស់យើងយើងបានដើរនៅតាមដងផ្លូវដបពិបាកមួយនៅក្នុងកាន់គម្ពីររ៉ូមហើយក៏បានឆ្លើយសំណួរតើតោងនឹងអំពើបាបផងដែរ ដោយព្រោះតែការប្រោះលោះដែលព្រះយេស៊ូវគ្រីស្ទបានបង់ថ្លៃដ៏ធំធេងសម្រាប់យើងនៅលើឈើឆ្កាងនោះយើងនឹងបានចូលទៅឯព្រះដើម្បីទទួលការជំនុំជម្រះនៅឡើយអ្វីដែលទ្រង់ធ្វើសម្រាប់យើងគឺរំដោះយើងឲ្យរួចពីទោសនៃអំពើបាបលំនៅដ៏អស្ចារ្យជាមួយព្រះយេស៊ូវកំពុងរងចាំអស់អ្នកដែលទុកចិត្តព្រះយេស៊ូវប៉ុន្តែជស់ចំណែកជីវិតរបស់យើងនៅទីនេះនៅលើផែនដីនេះហើយឥឡូវនេះយ៉ាងម៉េចទៅវិញ សប្តាហ៍ថ្ងៃតើមានរឿងល្អអ្វីខ្លះដែលកាត់ឡើងចំពោះជីវិតថ្មីរបស់យើងនៅក្នុងប្រក្រឹសព្រះបានដាក់អវ័យអ្វីទាំងអស់នៅលើតົកសម្រាប់លោកអ្នករួចហើយហើយអវ័យដែលលោកអ្នកត្រូវធ្វើគឺគ្រាន់តែលុបដៃទទួលយកតែប៉ុណ្ណោះសូមមើលអេពីសូតចម្បុកមួយខក3តើការដែលទទួលបានការសង្រោះដោយសារជំនឿមានន័យដូចម្តេចសម្រាប់ខ្ញុំខាងក្រុមនេះគឺជាលទ្ធផលដ៏អស្ចារ្យ8នៃសេចក្តីសង្គ្រោះរបស់យើង ទី1លោកអ្នកមានសន្តិភាពជាមួយព្រះខ1នៅពេលដែលលោកអ្នកជឿថាអំពើបាបរបស់លោកអ្នកបានទទួលកាអត់ទោសហើយអ្វីៗគ្រប់យ៉ាងមានភាពត្រឹមត្រូវរវាងលោកអ្នកនិងព្រះនោះលោកអ្នកនឹងមានអារម្មណ៍សុខសាន្តពិតប្រាកដដែលគុណនិតរបស់លោកអ្នក껃មិនដល់សូមមើលភីលីបជំពូក4ខ7ចំណុចទី2លោកអ្នកអាចជួបតរកព្រះបានខ2 ក្នុងនាមជាកូនរបស់ព្រះប្រពន្ធបាយដារបស់លោកអ្នកដែលគង់នៅឋានសុខទรงព្រះសម្ដាប់រាល់ពីអធិដ្ឋានរបស់លោកអ្នកប្រម្អងតែព្រះសម្ដាប់ជានិចហើយឆ្លើយតបស្របតាមព្រះប្រញ្ញាញាណរបស់ព្រះអង្គជានិចចំណុចទី3លោកអ្នកមានសេចក្តីសង្ឃឹម copy ក្នុងនាមជាកូនរបស់ព្រះយើងទន្ទឹងរង់ចាំឲ្យព្រះយេស៊ូវយាងត្រឡប់មកកាន់ផែនដីនេះវិញសុំមើល1ថៃសាឡូនិកជំពូក4 ខ13ដល់ខ18ដើម្បីនួមក្រុមជំនុំរបស់ព្រះអង្គចេញពីលោកីនេះស្ដីសង្ឃឹមនេះមានន័យថាយើងមានអនាគតមួយជាមួយព្រះជាម្ចាស់ចំណុចទី4លោកអ្នកមានជ័យជំនះនៅក្នុងបញ្ហាខ3និងខ4ជួនកាលបញ្ហានាំមកនៅលើរឿងដ៏ល្អបំផុតចូលមកក្នុងជីវិតរបស់អ្នកជឿផ្លូវតែមួយគត់ដែលព្រះជាម្ចាស់អាចបង្កើតផលផ្លែចេញពីជីវិតរបស់យើង គឺតាមរយៈការលូសដូចជាការលូសខ្នែងទំពាំងបាយជូរ5ស្តីស្រឡាញ់នៅខ5ស្តីស្រឡាញ់ដែលបានចាក់បង្ហោចូលមកក្នុងយើងនេះគឺជាស្តេចធនីអះអង្គថាព្រះជាម្ចាស់ស្រឡាញ់យើងជាងនេះទៅទៀតលោកអ្នកមិនអាចរៀបរៀងព្រះមិនឲ្យស្រឡាញ់លោកអ្នកបានឡើយលោកអ្នកអាចបាំងឆ័ត្រដើម្បីរៀបរៀងស្តីស្រឡាញ់របស់ព្រះអង្គប៉ុន្តែព្រះអង្គមិនឈប់ស្រឡាញ់លោកអ្នកឡើយ លោកអ្នកអាចនឹងប្រព្រឹត្តអ្វីៗដែលមិនស័កសមឲ្យប្រអង្គស្រឡាញ់លោកអ្នកបានប៉ុន្តែប្រអង្គមិនឈប់ស្រឡាញ់លោកអ្នកឡើយចំណុចទី6ព្រះវិញ្ញាណបរិសុទ្ធនៅក្នុងខ5ព្រះវិញ្ញាណបរិសុទ្ធធ្វើឲ្យស្ដេចស្រឡាញ់របស់ព្រះคลាយជាការពិតនៅក្នុងដួងចិត្តរបស់លោកអ្នកប្រសិនបើលោកអ្នកស្ដាប់នោះលោកអ្នកនឹងឮព្រះវិញ្ញាណបរិសុទ្ធធ្វើបន្ទាល់នៅក្នុងវិញ្ញាណរបស់លោកអ្នកថាព្រះទ្រង់ស្រឡាញ់លោកអ្នកជាខ្លាំង ដល់កម្រិតណាសំបើកឲ្យព្រះអង្គចាក់បំពេញស្ដេចឆ្លាញ់របស់ព្រះអង្គចុះចំណិតទី7លោកអ្នកត្រូវបានរំដោះឲ្យរួចពីស្ដេចក្រោតនៅក្នុងខ9ព្រះយេស៊ូវសង្រ្គោះលោកអ្នកភ្លាមភ្លាមចេញពីអំណាចនៃអំពើបាបហើយព្រះអង្គក៏បានសង្រ្គោះលោកអ្នកនៅពេលអនាគតពីវត្តមាននៃអំពើបាបផងដែរនេះមានន័យថាអ្នកជឿគ្រប់រូបនឹងចាក់ចេញពីផែននេះ នៅពេលដែលព្រះអង្គលើកពួកគេឡើងទៅលើបពកនេះជាអ្វីដែលហៅថាថ្ងៃដែលព្រះទ្រង់លើកពួកអ្នកជឿឡើងចំណុចទី8អំណោនៅក្នុងខោ11យើងមានអំណោនៅក្នុងព្រះជាម្ចាស់ឥឡូវនេះរាល់ទាំងបញ្ហាដែលลูกអ្នកមានลูกអ្នកអាចមានអំណោនៅក្នុងព្រះជាម្ចាស់បានព្រះបានរៀបចំផែនការសំគ្រោះយើងដោយសារតែព្រះអង្គស្រឡាញ់យើងនៅថ្ងៃនេះជួអអសប្បាយ រិយរីណគនុព្រះជាម្ចាស់សម្រាប់ព្រះពរដ៏អស្ចារ្យនៃសេចក្តីសង្គ្រោះទាំងនេះចុះតាមពិតព្រះជាម្ចាស់ចង់ធ្វើច្រើនជាងនេះទៅទៀតសម្រាប់បុត្រធីតារបស់ព្រះអង្គនៅពេលដែលอาดាមមិនស្តាប់បង្គាប់ព្រះជាម្ចាស់នៅក្នុងសួនអេដែនអំពើរំលងមួយនោះបានរញមនុស្សជាតិឲ្យធ្លាក់ទៅក្នុងអំពើបាបប៉ុន្តែទង្វើនៃការស្តាប់បង្គាប់របស់ព្រះយេស៊ូវនិងការសុគតរបស់ព្រះអង្គនៅលើឈើឆ្កាងធ្វើឲ្យមនុស្សបានបង អាចទទួលបានការសងគ្រោះដរុញនេះនៅក្នុងព្រះយេស៊ូវយើងមានច្រើនជាងអ្វីដែលយើងបានបាត់បង់នៅក្នុងอาดាមនោះទៅទៀតនៅថ្ងៃនេះយើងទន្ទឹងរង់ចាំអ្វីមួយដែលអស្ចារ្យខ្លាំងជាងនៅក្នុងសូត្រនេះដែលនោះទៅទៀតព្រះយេស៊ូវប្រទាននៅជីវិតដ៏អស្ចារ្យនៅខាងមុខសម្រាប់អស់អ្នកដែលទទួលយកអំណោយទាននៃជីវិតរបស់ព្រះអង្គកិច្ចការរបស់ព្រះនៅក្នុងឌួងចិត្តរបស់យើង ទោះយើងអាចចម្រើនឡើងនៅក្នុងព្រះគុណរបស់ព្រះយេស៊ូវដែលជាប្រ მო ចារ្យនៃយើងដែលយើងនឹងសិក្សាបន្តនៅមីរៀនក្រោយហើយមីរៀនបន្ទាប់គឺកំឡាំងទំនាញនៃអំពើបាបនៅក្នុងជីវិតរបស់យើងមានកម្រិតខ្លាំងណាស់តើយើងគួរតែធ្វើអ្វីខ្លះទៅដើម្បីយកឈ្នះលើអំពើបាបសូមអរគុណលោកនេនាងនិងប្រិមត្តដែលបានតាមដានស្ដាប់ នីតិសិក្សាខ្លីៗក្នុងព្រះកម្ពុជាសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជំនឿថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពុជាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនឹងមេរៀន ពីកេតហតពัวឬ mobile app របស់វិទ្យុគ្រួសារបានផងដែរដល់លោកអ្នកគ្រាន់តែវាយជា asw.familyfm.org សូមអរគុណសូមព្រះប្រទានពរ